មកហើយបងប្អូនសុកធីចំយ៉ាឲ្យមួយសាច់បាទណែណាបាទសាច់ល្អមែនទែនបាទសុកធីបងប្អូនបាទគីឡូគឺបាទតាមការណាត់ល្អមែនទែនមិនពិបាកទេបាទតាបងប្អូនបាទ fan ខាងណាខាងណីសុកធីឬក៏ពេជ្រសម្បត្តិបងប្អូនបាទបាទពេជ្រសម្បត្តិបាទនេះបាទកំពុងតែស្លឹកមើលបាទពេជ្រសម្បត្តិ បាទពេជ្រសម្បត្តិមកហើយបាទអ្នកណាខ្លះ fan ក្បីព្រៃអូយបងប្អូនដូចគេក្រៃចឹងហ៎ដូចគេក្រៃចឹងអូបាទបាទសុកធីបាទសុកធីមើលដែរអើយបាទអូនិយាយទៅសាច់អូដូចគ្នាអេនេះ សម្បត្តិ OK បាទបងប្អូនតល់មុខគ្នាហើយនេះនេះនេះអូបាទមើលហើយបងបាទ បាទបងប្អូនមើលរូបមើលរាងឲ្យបាទ5ទឹកកង់ធំបងប្អូនបាទហើយបងហើយបាទនេះគឺដៃគូបាទឈឿនល្វីបងប្អូនបាទឈឿនល្វីនេះខ្ពស់ជាងបន្តិចបាទមានថតអនុស្សាវរីយ៍ជន់ឈឿនល្វីទៀតនេះបងប្អូនបាទហាន់ពីរបាទជាកីឡាករខ្មែរតែមួយគត់ដែលអាចយកឈ្នះបាទពេជ្រអាទិទេពបងប្អូនបាទបាទន័យថាពេជ្រអាទិទេពគិតមកដល់ពេលនេះចាញ់តែមួយទេបាទគឺចាញ់បាទហាន់ពីរនេះឯងបងបាទនេះអាទិទេពបាទនេះអាទិទេពបងបាទអូនេះបាទហាន់ពីរខ្ពស់ជាង បាទនេះបាទពេជ្រសិង្ហៈបងប្អូន រូតូបុបានពុទ្ធសង្ហាបាទ នេះបងប្អូនបាទបាទឌីមសារ៉ុម ទៀមរំទៀមសរំបាទបងប្អូនសូមរូបភាព បាទក្រៅពីគូពិសេសពិសេសនេះក៏មាន3គូទៀតបងប្អូនបាទបងប្អូនថ្នាលបាទវិរៈហោះហើរហើយក៏មានពេជ្របាទសុខឹមនិងពេជ្រកក្កដាប្រកួតដែរបងប្អូនបាទតាបងប្អូនជួយខមមិនម្នាក់មួយបាទ ធ្វើមុខអាច ខាងណាខាងណីអូបាទបាទសរុំចង់ខ្ពស់ជាងបាទតាមបងប្អូនបាទជួយ share និងជួយខមមិនយកខាងណាខាងណីបងប្អូន